ជំនួសមកគឺយើងបានរកអោយទី app នៃមួយដកអិចនៅលើមួយបុកអិចអញ្ចឹងត្រង់ណាដែលមានអិចគឺយើងជំនួសដោយមួយដកអិចនៅពីដែរយើងជំនួសមកគឺយើងបាននាំអោយទី app នៃមួយដកអិចនៅលើមួយបុកអិចអញ្ចឹងត្រង់ណាដែលមានអិចគឺយើងជំនួសដោយមួយដកអិចនៅពីដែរយើងជំនួសមកគឺយើងបាននាំអោយទី app នៃមួយដកអិចនៅលើមួយបុកអិចអញ្ចឹងត្រង់ណាដែលមានអិចគឺយើងជំនួសដោយមួយដកអិចនៅលើមួយបុកអិចអញ្ចឹងត្រង់ណាដែលមានអិចគឺយើងជំនួសដោយមួយដកអិចនៅលើមួ